រំលេងណាច់តែប៉ុណ្្នឹងឯងរំ ដូដូអញសុំចិត្តទៅឲ្យទៅឲ្យប៉ុនអញថោព្រោះអញចឹងអញចង់ដឹងថាអញអ្នកបងត្រីពីចំនួនដើមបងត្រីអញមិនចេះស៊ីត្រីចាំទេបង អើអញយកដូចទលាដែរតែសក់អញធម្មជាតិមិនតែសក់ប្រើជាតិគីមីទេអាល្ងងអើយអាល្ងង ខ្ញុំទៅមុនណា អើទៅអាយកត្រីអើយកពុនឡ គេខ្លាចមកបានជួបវាផ្ដាំប្រាប់វាផង អើត្រីស្រែត្រីចាំ ព្រោះគាត់ត្រីស្រែត្រីចាំ វាយ៉ាងម៉េច សួរវាឆ្ងាញ់អត់ អេងអើយអាផឹកទៅ អើឯងចេះជួបលឺចឹងដែរ អញទៅស៊ីដីកន្ទង អាចតិចតួអាចដាក់ទៅឯង អញឲ្យទៅសក់វាធំធំអាអឺអាសុខសប្បាយអាគ្រឿនអើយ អើជាប់ភ្លើងនឹងផ្ដាំប្រាប់វាមកថាត្រីនឹងត្រីស្រែមិនត្រីចាំទេ អើយហួសចិត្តមកមានលឺល្ងងចឹង អរគុណពួកបង បងថ្ងៃពួកបងទៅនេះមកហូបចុកផ្ទះខ្ញុំសបាយ ខ្ញុំដល់នៅតែឯងអត់សុក បាទបងជួយហូបចឹង អរគុណណាស់ទៅ អឺអត់សុកចឹងណា អាហ្នឹងគេតែញៀត បាទ តែផងឯងកើតអី ញៀតផងញៀនផងញៀន បាទញៀន ចាំមិនមែនថាមករងចង់ស៊ីអីទេ ប៉ុន្តែរាប់ញៀតគេធ្វើចឹង ធ្វើអីញៀតមកនេះចឹង គេថាខ្លួនឯងវាធ្វើខ្លួនមិនសម ពាក់កៅមិនសមនឹងខ្លួនណា អានេះបានកៅគេអ្នកពេញដែរគេពាក់ចឹងណា តែយើងអ្នកបងត្រីអ្នកស្រែពាក់ចឹងវាអៀនខ្វះ គេអៀនដាក់តាមខ្នល់ណា វៀងតាមលើក្រោយ ហេយប់ឯងខ្លាចណាមើលឃើញយប់សោះ នឹងងឹតមានណាមើលឃើញ មិនដាក់តាមលើក្រោយទៅ គេដូចអត់ចេះណែតែអាវនឹងកូនកាត់ឲ្យវាដូចអ្នកចម្រៀងពេក អត់ដែលហ៊ានពាក់ទេ ទុកតាមចរុកត្រូវ មុខមុខមុខដូចអ្នកចម្រៀង ដូចមែនណា ដូចដូចមែន ដូចខ្មោចពូវ៉ាងដឺ ដូចដូចយីបាត់ ទឹកចេះនិយាយលេង បាក់មួយសិនមក និយាយផ្ទះរបស់ឯងធំហ៎បងអើយ បាទ ផ្ទះ ផ្ទះ អូបងអូន អូធ្វើអត់ជ្រឿនជ្រឿន ផ្ទះនេះគាត់តែគ្រឹះសុទ្ធតែផ្លាក់ទីនឲ្យប្រាក់ គ្រឹះបុកគ្រឹះហ្នឹងឲ្យធ្វើខ្វះតាប្រហែលជា2ហ៊ុននេះ 50លាន 50លានតម្លឹងណា មិនភ្លេចយាអា10ឡើង ចុះចុះអាសកុកនឹងជាងចាំបាច់ទុកធ្វើអី ធ្វើអានឹងបោះបុរាណ អភិរក្សណា អភិរក្សគួតណែបុកពេញជាងគេដាក់លំអផ្ទះ ដាក់ផ្កាដាក់អី យួរសម័យហើយ យួរសម័យ ណា ទៅឆ្ងល់នេះ អាផ្ទះថ្មមិនក៏វារឹងជាងផ្ទះស្បូវនោះ បាទ អូរឹងជាងផ្ទះស្បូវ អត់ដឹងហ្នឹង រឿងមិនដាក់ដែកចឹងបង ដែកបាទដែកស្ដែកថែបប៉គល់ដងផកផកកសចាក់មិនធម្មតាណា មានផ្ទះធំធំល្អហើយ ដីនិយាយពីដីច្រើនទៀត អូដីបាទដីដីបាទយាយមកដីនៅលិចភូមិនេះ20ហិកតា ជើងភូមិជាង40ហិកតាហើយ អាកែងវត្តខ្ញុំប្រាប់បងឯង 2 2 2 2 2 ពីកែងវត្តនឹងទៅដល់អូក្រោយ នឹងនឹងដល់អូលបាយបងត្រីហ្នឹងណា ចិត្ត50 60ហិកតា ខ្ញុំខ្ញុំបាទដាំស្វាយបាន2ដើមហើយ ខ្ញុំទៅបងត្រីក្នុងស្អីទៅថាដីបងអូនឯងហ្នឹង កុំថាបងអូនឯងប៉ុណ្ណឹង ឃើញអាដីក្រោយតែខ្ញុំ20ហិកតាទេ អាក្រោយតែខ្ញុំហ្នឹង បាទដីគេតាដីគេតា ខ្ញុំតិចយកខ្ញុំតិចយក និយាយថាដីគេទេ មិនដីខ្ញុំទេ កុំថាខ្ញុំមាន បាទផឹកស៊ីវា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 ថ្ងៃវាស្គោចើតពេក វាតលន់វានេះចឹងហើយ ដាក់អានេះវាភះមាត់ ចាំអានេះហូបនេះវាភ្លាមាត់ ទិញគោមកដុតស៊ីវិញ គោវះយកបោកឯង ដាក់វាបានទឹកជ្រលក់ត្រីកោះកុង មក វ៉ាន់ គិនគោមកអត់យកអត់មើលក៏អត់កាត់សៀកកាត់ទេ មិនបាទ អាគោដល់ថ្ងៃមុននោះ ចាស៊ីធំគោទាំងពោះហ្មង ហើយគោធំគោធំជ្រូក វាចឹងណា វាចឹងយើងវារងថ្ងៃហ៎ អត់សោច្រៀងលេងមកបោះអីហ่ะ ច្រៀង បាទទៅអត់លេងពិបាកទេណា វាយប់ទៅទៅពិតទៅដាក់អូកេះទៅដាក់ជួលអូកេះអីមកហឹងមកដាក់មកវាយប់ ចាំបាច់ទៅជួលភ្លេងអីនេះ 37សំឡេងនេះ នេះឥឡូវជួយធ្វើភ្លេងនេះខ្ញុំច្រៀង ចង់ស្គរក៏បាន ហើយតោះតោះជួយជួយជួយមកជ្រាបបាយចេញបត់អឺយុគយន្តទុនសូរិយមួយយុគយន្តទុនសូរិយអាហ្នឹងរំវងរំវងរំវងណាបាសូឡូ3 10ម៉ែត្រជំនាញមូលហេតុអីដែលគាត់ទៅដាំសក់ដោយសារគាត់ពីមុនគាត់មិនបើកតន្ត្រីណាតែមានណាជួលអត់ជួលរៀងខ្លួនឯងអីខ្លួនឯងមានណាជួលជាឲ្យអ្នកចាប់ស្រាប់តតតតជ្រៀងបត់រួចតេវតេវតាំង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 តងអីតងអីតងអីតាំងជិះលេងមកផ្លែងទេគាត់លេងលេងហ្នឹងឡើយចេញចេញអាចជ្រៀងនេះជ្រៀងមើលញាក់លេងហ្នឹងចាប់មកតាំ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  យើងតំសរិយាយតាពេកចាស់ថ្ងៃចៃរត់បាក់ជើងចៃមួយបប៉ាន់ក៏ជើងជ្រៀងអីឡូនឹងខ្លងណាស់រត់ដេកពួនណា ដេកដេកទៅវាទើអីមើលអញផឹក ឯងអាសូខ្ញុំលេខបៀមួយថ្ងៃអត់ល្ងុយផង ណាអញសួរចង់ផ្អើលឈុលឬចង់ប្រាវឈុល ខ្ញុំណាអត់ចង់មកទេប៉ុន្តែឯងល្មមល្មមបានហើយមាត់តិចតិចក៏ថៃក៏ឡោតដល់ឡើងប៉ុនពីង ដេកសោះធ្វើមើល ធ្វើមើលធ្វើកាយងុនងោណាចាក់អញឈុលឡើយហ្នឹង កុំឲ្យយើងមាត់កុំឲ្យយើងមាត់ទឹកកុំ អញមកជីវិតនេះខ្លះតែខ្មោចទេមកខ្លះខ្មោច កុំឲ្យភ្ញៀវមើលងាយអូនទៅហូបធម្មតាវាថ្ងៃអត់បានដេកទេនេះលេងបៀចឹងយកទៅសំកម្លាំងស្អែកឲ្យលាក់ឈ្នះគេមកពីណាមកពីយើង អត់លងុយ ណាកុំឲ្យគ្នាអន់ចិត្តមកយើងអាឆ្លោះគ្នាប្តីប្តីនេះភ្ញៀវមើលងាយណាស់ បាទ មើលងាយដល់កញ្ចៅអាហ្នឹងឆ្លោះគ្នាទៅ រាត្រីសំណប់